បានប្រិយមត្តរទោសឯកជនជាទីមេត្រីបាទយើងបន្តទៅកាលាអន្តរជាតិបាទតាក់តតនឹងទីផ្សារដោះដោកីឡាករកំពុងតែប្រព្រឹត្តទៅយ៉ាងក្តៅកគុកហើយបាទនៅពេលនេះបាទគឺអតីតកីឡាករល្បីឈ្មោះខ្សែការពារដែលមានតម្លៃខ្លួនថ្លៃរបស់ក្រុម Manchester United បានចាក់ចេញពី Old Trafford គួរឲ្យសោកស្ដាយជាទីបំផុតបាទកីឡាករអន្តរជាតិអង់គ្លេស Harry Maguire បាទគឺចាក់ចេញពីក្រុម Manchester United ទៅរួមជាមួយនឹង West Ham United ហើយ ដោយសារបំផិតនៅក្នុងគម្រោងផែនការរបស់លោក Eriten Hak នោះទេក្នុងនោះគេបានកត់សម្គាល់ថាកីឡាកររូបនេះត្រូវបានមេនយូទៅមកពី Leicester កាលពីឆ្នាំ2019តម្លៃពលកម្មផ្ទៃនៅពេលនោះគឺ80លានផោនថ្លៃបន្ទាប់ពី Paul Pogba បានទៅមកពី Juventus 89លានផោនអ៊ីចឹងទៅឥឡូវនេះទៅរួមជាមួយនៅ West Ham United ក្នុងទំភូមទឹកប្រាក់ 30លៀនផោនស្មើនឹង38លៀនដុល្លារសហរដ្ឋអាមេរិកស្របពេលដែលកីឡាករនោះលេងតែ8ប្រកួតទេកាលពីឆ្នាំមុនញោមញីដោយសាររបួសហើយធ្លាក់តម្រង់លេងតំណែងរបស់គាត់ត្រូវធ្លាក់ទៅលើမာទីណេសរាវ៉ាអែវរនីរួមជាមួយនឹងកីឡាករបាវិកទ័រអេដេឡប់របស់សុយអែតផងដែរកីឡាករនោះគឺលេងបាន57ប្រកួតឲ្យក្រុមជម្រើសជាតិគឺក្នុងប្រទេសអង់គ្លេសហើយកិច្ចសន្យារបស់គាត់នោះ គឺត្រូវបាទគឺដល់ឆ្នាំ2025ហោះបន្តែនៅទៀតមិនបានទេគាត់ចង់រកជំនឿទី1ដើម្បីបានអាកាសទៅបង្ហាញខ្លួនពេលរង្វាន់ទ្វីបអរ៉ាប់ឆ្នាំ2024ដែលប្រទេសអាលម៉ង់ត្រូវធ្វើជាម្ចាស់ផ្ទះផងដែរដាឡៃវេស្ហាមយូណៃតេតបន្ទាប់ពីលក់ដេក្លិនរាយបាន105លានផោនទៅឲ្យអាសេណាល់ក៏បានបន្ថែមខ្សែបម្រើរូបនេះបាទសញ្ជាតិមិចស៊ីកូកីឡាករបាទគឺអេតសិនអាវ៉ារេស ទេមកពីក្រមគឺ AX Asadam នៅក្នុងទំភូមទឹកប្រាក់35លានផោនដើម្បីមកបំពេញកន្លែង Declan Ride ផ្លាស់ទៅភ្នាក់ខាងជើងទីក្រុងឡុងកីឡាកររូបនេះលេងបាន147ប្រកួតបាទគឺឲ្យក្រមបាទគឺ AX Asadam ហើយក៏ធ្លាប់បង្ហាញខ្លួនឲ្យក្រមជម្រើសជាតិបាទគឺនៃប្រទេស Mexico ផងដែរ ដែលក្រុម Wolverhampton បានច່າຍផ្លូវគ្នាគឺជាមួយនឹងលោកគឺ Julian Ba Petey Cookie ហើយគឺបារោះ Spain អតីតគ្រូបង្វឹករបស់គឺ Real Madrid ជម្រើសជាតិ Spain Sevilla រូបនេះដឹកនាំមិនបានជាង6ខែផងហើយពេលនេះគឺលោកបានចាក់ចេញដោយតកតងនឹងបញ្ហានយោបាយការដោះដូររបស់ក្លឹប បាទមានការមិនសប្បាយចិត្តបាទគឺរវាងម្ចាស់ក្លឹបនិងរូបគាត់សុកចិត្តបាទគឺបញ្ចប់កិច្ចសន្យាតែម្ដងនិងលាគ្នាទៅឥឡូវនេះបាទគឺការប្រកួតព្រីមលីកនិងចាប់ផ្ដើមនៅថ្ងៃសបនេះថ្ងៃសៅថ្ងៃអាទិត្យនិងថ្ងៃច័ន្ទសបដាទី1បាទឃើញថាបាទគឺក្រុម Volvo Thamthon បានតែងតាំងលោកបាទគឺលោក Kari O'Neil អតីតគ្រូរបស់ក្រុម Burnley Mao ឲ្យដឹកនាំរយៈពេល3ឆ្នាំអញ្ចឹងចំនួនលោកបាទគឺជូលៀនហើយបាទខណៈពេល Burnley Mao បាទគឺអាចលេងនៅក្នុងក្របខណ្ឌ প্রিম លីកបន្តទៀតផងដែរអតីតកីឡាករខ្សែមម្រើរបស់អេស្ប៉ាញតារា World Cup ឆ្នាំ2010ដែលសុតបានមកគ្របលើឆ្នះហូឡង់គឺអង់ត្រេអានេស្តាបានចាក់ចេញពីក្លឹប கோ បេរបស់ប្រទេសជប៉ុនចូលរួមជាមួយនឹងក្លឹប Emirates របស់ប្រទេសអារ៉ាប់រួមបន្តពីកីឡាករអេស្ប៉ាញវ័យ39ឆ្នាំរូបនេះបាទគឺលេង134ប្រកួតឲ្យក្លឹបរបស់ប្រទេសជប៉ុន បាទឈ្នះជើងឯកចំនួន2កម្មវិធីផ្សេងគ្នាហើយអានេស្តានេះបាទគឺចាប់អាជីពជាមួយនឹងបាសា22រដូវកាលឈ្នះជើងឯក32កម្មវិធីបាទរួមមានលេងនៅក្នុងក្របខ័ណ្ឌ La Liga 674ប្រកួតជាប់ជម្រើសជាតិអេស្ប៉ាញ133ប្រកួតឈ្នះជើងឯក World Cup 2010ពានរង្វាន់ទ្វីបអរ៉ាប់2008និង2012ហើយក្នុងនោះ ក្លឹបអ៊ីមេរ៉េតត្រូវជួបជាមួយនឹងក្លឹបអាវ៉ាសាល់នៅថ្ងៃទី19ខែសីហាខាងមុខនេះកីឡាករនោះនេះដែលសុតបានមួយគ្រាប់បាទយកឈ្នះហូឡង់នៅ World Cup វគ្គប្រជប្រួតបាទគឺសម័យលោកសាវីមេស៊ីអេតូនឹងសម័យក្លារែករបស់បាសេណូណាហើយអគុនហ្វ ොර េសក៏បានឈានដល់កិច្ចប្រំពរៀងបាទទិញយកអ្នកចាំទីអាមេរិករបស់អាសេណាល់បាទគឺមេតថឺនវិញ29ឆ្នាំក្នុងកិច្ចសន្យារយៈពេល4ឆ្នាំទៅរួមក្រុមផងដែរ បន្ទ <room> like ាប់ពីបាទគឺកីឡាករអាធូនីអេលីងការរបស់មែនយូក៏ទៅកាន់ហ្វ ොර េសបាទគ្រីសវ ூட் របស់ញូខាសើទៅកាន់ហ្វ ොර េសផងដែរមួយទៀតបាទគឺប៊ឺនលីក៏មានបាទគឺកីឡាករបាទប៊ឺនលីបាទគឺអឺវូវើកហੌសបាទគឺកីឡាកររបស់ហុនឡងដែលសុទ្ធបាន5គ្រាប់បាទលេងបាទគឺ23ប្រកួតនេះបាទគឺទៅរួមជាមួយនឹងក្លឹបហੌហ្វិនហាមនៅក្នុងក្របខ័ណ្ឌបេដេលីការបស់ប្រទេសអាលម៉ង់ហើយ មួយទៀតឆែស៊ីបានតែងតាំងបាគឺរ៉េជែមឲ្យធ្វើជាប្រធានក្រុមចំនួនកីឡាករបាគឺសេសារូបនេះដែលផ្លាស់ទៅកាន់បាគឺក្រុមអតិថិជនម៉ាឌ្រីតដូច្នេះបាគឺកីឡាករយុវជនរបស់អង់គ្លេសរ៉េជែមនេះវិញ23ឆ្នាំលេង147ប្រកួតនេះនឹងដឹកនាំក្រុមឆែស៊ីនៅក្នុងរដូវកាលថ្មីបាគឺ2023 2024ផងដែរ រុសបាក់គលីដែលបានបញ្ចប់កិច្ចសន្យាជាមួយនឹងក្រុមនេះរបស់ប្រទេសបារាំងទៅរួមជាមួយនឹងក្រុម Promotion ថ្មីបាទគឺក្រុម Luton Town នៅក្នុងក្របខ័ណ្ឌ Premier League បាទក្រុមនេះឡើងមកកាន់ Premier League ជាលើកដំបូងរយៈពេលបាទគឺជាង30ឆ្នាំហើយកីឡាករនោះនេះអតីតអ្នកលេងរបស់ក្រុមបាទគឺ Chelsea Everton បាទធ្លាប់លេងឲ្យ Chelsea នោះ4ឆ្នាំលេងឲ្យ Everton នោះ8ឆ្នាំបាទឥឡូវនេះគាត់ទៅកាន់បាទគឺនៅកាន់ Premier League វិញ Dalai Burnley ហ្នឹងគឺបានទិញ Sanderberg ហ្នឹងគឺមកពីក្លឹបเซเฟียยูไนเต็ด12លានប៉ោនដែរហ្នឹងគឺដើម្បីមកចូលរួមហ្នឹងគឺនៅក្នុងក្របខ័ណ្ឌ প্রিম លីកសម្រាប់កីឡាករអន្តរជាតិណូវេហ្នឹងគឺចុះកិច្ចសន្យារយៈពេល4ឆ្នាំផងដែរ Bournemouth បានឆក់យកហ្នឹងគឺកីឡាកររបស់ក្រុមហ្នឹងគឺ Norwich City មកអរ៉ុន7លានប៉ោនខ្សែការពារមកបំពេញកន្លែងតំ නේ ដើម្បីចូលរួមយុទ្ធនាការនៅក្នុងក្របខណ្ឌ প্রিম លីកបាសេឡូណាទទួលបានការវិនិច្ឆ័យគឺពីក្រុមហ៊ុនរបស់ប្រទេសមិចស៊ីកគឺនៅក្នុងទំហំទឹកប្រាក់155លាន30ម៉ឺនផោនដើម្បីជួយសម្រួលដោះស្រាយនៅក្នុងគឺច្បាប់ហេរញ្ញវត្ថុរបស់អឺរ៉ុបព្រោះថាគាត់ជាប់គាំងហើយម្សិលមិញនេះការគឺតែងកីឡាករអាយដូខាន់គឺខុនដូខាន់គឺទៅនោះ អត់តន់គេអត់តន់ឲ្យចោះឈ្មោះទេព្រោះថាធ្វើទីផ្សារអត់បានដល់ជាប់បំណុលបាទនិយាយពីបំណុលនៅធនាគារវិញបាទគឺ1000បាទគឺ100បាទគឺលៀនផោនខ្លាប់ហ្នឹងហើយគាត់ចំណាយលើសអញ្ចឹងគាត់ពេលនេះគឺបានបាទគឺលក់បាន49%ទៀតហើយទទួលបានពីក្រុមហ៊ុនវិនិយោគរបស់ប្រទេសមិចស៊ិកូស្មើនឹងទំហំតើប្រាក់155លៀន30ម៉ឺនផោន យ៉ាងគាត់នៅរំដោះទៀតអាចចុះឈ្មោះបានឬយ៉ាងណាបាទចាំមើលយើងតាមដានជាបន្តទៀតបាទគឺសម្រាប់ក្រមលោកសាវីក្រមបាទគឺអឺ Paris Saint-Germain បានប្រកាសកីឡាករ5នាក់ដែលត្រូវចាក់ចេញនៅระดับក្លៅនេះដើម្បីដោះស្រាយរឿងបាទគឺដោះជំរងចម្រាស់ច្រើនទី1បាទ Neymar បាទគឺស្ថិតនៅក្នុងបୈគជនដែលត្រូវចាក់ចេញ Marco Verratti <laughs> កីឡាករ playmaker របស់ Italy Hugo Gikitike ហួនបេណេតនិងរេណាតូសាន់ឆេសរបស់ប្រតូហ្គាល់នេះគឺជាការប្រកាសចុងក្រោយរបស់លោកល្វីសអេរីកេបន្ទាប់ពីក្រុមប៉ារីសសាំង ዠ ម៉ែនក៏បានតែងក ལ་ កថ្មីថ្មីមករួមក្រុមច្រើនផងដែរជាពិសេសគឺថាលោកល្វីសកំផុសដែរជា Sport Director បាទគាត់ប្រកាសឈ្មោះម្នាក់ឯងហ្នឹងគាត់ប្រកាសថាលោកបងតើកុំឲ្យជិះក្បាលណេម៉ាញោមយីដោយសាររបួសមានអាយុច្រើនតម្លៃខ្លួនខ្ពស់ for club គឺមិនអាចទុកគាត់បានទៀតទេហ្នឹងរឿងមួយណានៅរឿង Neymar រឿង Mbappe រឿងអីទៀតបាទអរគុណសូមជូន highlight បន្តិចបាទគឺតាក់តងកីឡាករខ្មេងខ្មេងនេះអាយុក្រោម20ឆ្នាំពូម៉ាប៉ុន្តែទទួលបានទឹកប្រាក់ពលកម្មថ្លៃថ្លៃនៅក្នុងប្រកួតខណ្ឌ প্রিম លីកបាទឥឡូវយើងផ្ដើមចេញពីកីឡាករឆែកស៊ីនេះបាទកីឡាករបាទគឺខានីជូវូមីកាកីឡាកររូបនេះទទួលបានតម្លៃពលកម្មក្នុងមួយអាទិត្យ មួយសัปดาห์នៅ Stanford Brick ហ្នឹងគឺ100,000 paunt ស្មើនឹង100,000មួយសែន paunt អូយអាទិត្យទេណាមួយទៀតបាទកីឡាករអន្តរជាតិអ៊ុយរិកាយបាទកំពុងតែជោគជ័យជាមួយនៅ menu បាទគឺ Alessandro Caneccho 50,000ស្មើនឹង50,000នៅក្នុងមួយអាទិត្យសម្រាប់កីឡាករ Argentin រូបនេះមួយទៀត카브រ៉ែលបាទគឺ Slo Nina បាទគឺមួយអាទិត្យ40,000 paunt ស្មើនឹង 40000ផោនៅក្នុងមួយអាទិត្យកីឡាកររបស់សហរដ្ឋអាមេរិកមួយទៀត Stefan Bavitic បាទក៏ទទួលបានចំនួនបាទគឺ40000បាទគឺផោដែរពី Liverpool បាទសម្រាប់កីឡាករខ្មែរខ្មែរទេហោះចុងក្រោយមួយទៀត John Doran ក៏ទទួលបានទឹកប្រាក់ចំនួនបាទគឺ30000ស្មើនឹង30000បាទផោនៅក្នុងមួយអាទិត្យអញ្ចឹងយើងឃើញថា បាទគឺតម្លៃកីឡាករនៅស្រុកគេហ្នឹងគឺខ្ពស់ខ្ពស់បាទហើយសង្គមថាកម្ពុជាយើងនៅធ្វើដំណើរទៅរកជាតិដល់កម្រិតកម្ពុជាដូចគេដូចអိုင်းផងដែរបាទអរគុណទូទស្សនកិច្ចជនបាទយើងឃើញតាពេលវេលារបស់យើងក៏ជាមន្តដល់វគ្គបញ្ចប់យើងសូមសម្រាប់មតិសិនយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គបរមីសិល្បៈកំសាន្តវិញម្ដង